ក្នុងសាលិខិតមួយចុះថ្ងៃទី4ខែមេសាឆ្នាំ2022លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញទៅក្រសួងពាណិជ្ជកម្មនិងក្រសួងពាក់ព័ន្ធរួមទាំងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវបន្តផ្សព្វផ្សាយឲ្យបានទូលំទូលាយពីផលិតផលខ្មែរនិងផ្ដល់ជំនាញនានាដល់ផលិតករលើដំណើរការខ្សែច្រវាក់ផលិតកម្មពង្រឹងគុណភាពសុវត្ថិភាពផលិតផលការកែច្នៃការវេចខ្ចប់ជាដើមដើម្បីឆ្លើយតបទៅនឹងទីផ្សារក្នុងស្រុកនិងក្រៅប្រទេស
ខ្លួនដោយបញ្ចូលផលិតផលភូមិមួយផលិតផលមួយដើម្បីតាមដាននិងវាតម្លៃវឌ្ឍនភាពនៃការងារជួយដល់ផលិតផលក្នុងស្រុកពីបណ្ដាក្រសួងពាក់ព័ន្ធទាំងនោះនិងកេងកូវិនិយោគនានាលើផលិតផលក្នុងស្រុកស្របតាមគោលនយោបាយជាតិស្ដីពីការជំរុញភូមិមួយផលិតផលមួយសម្រាប់ឆ្នាំ2016ដល់ឆ្នាំ2020តាមរយៈសារិកានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ជំរុញដល់ប្រជារដ្ឋគ្រប់រូបត្រូវចូលរួម ត្រូវចូលរួមគាំទ្រនិងលើកកម្ពស់ផលិតផលខ្មែរតាមការជួយទិញផងដែរកសិករនៅស្រុកកោះធំខេត្តកណ្ដាលលោកពៀមសុខបានសាទរចំពោះយន្តការរបស់ប្រមុខរដ្ឋាភិបាលនេះប៉ុន្តែលោកហាក់មិនមានចំណើថាយន្តការនេះអាចជួយកសិករបាននោះទេខណៈបច្ចុប្បន្នកសិករកំពុងជួបទុក្ខលំបាកដោយសារគ្មានទីផ្សារលក់ផលិតផលរបស់ពួកគាត់កសិកររូបនេះដឹងថាស្វាយរបស់លោកប្រហែលជាង10តោនកំពុងទុកឲ្យធ្លាក់ចោលពេញចំការដោយសារតែគ្មានទីផ្សារសម្រាប់លោក លោកថាតម្លៃស្វាយកែវលមៀនមួយគីឡូត្រឹមតែ1500រៀលប៉ុណ្ណោះខណៈថ្នាំនឹងជីបានឡើងថ្លៃទ្វេដងលោកពូសុខបន្តថាមិនមែនតែស្វាយនោះទេដែលគ្មានទីផ្សារសម្រាប់លក់សូម្បីតែស្រូវនិងផ្លែចេកក៏ចុះថោកគ្មានទីផ្សារសម្រាប់លក់ផងដែរនៅពេលបច្ចុប្បន្ននេះធ្វើស្រូវនិងវស្សានិងវស្សាអញ្ចឹងទៀតគឺអត់ចំណេញហ្មងវាអត់មានទីផ្សារថ្លៃអត់ការបាក់ស្វាយតាមចេកឡើយចេកយកលក់ដល់ទាំងអស់គ្នាទៀតទៅហើយនៅ
ជាច្រើនឆ្នាំកន្លងមកលោកតៃសុងក៏ធ្លាប់បានឈូសឆាយដំណាំសាឡាត់ចោលរាប់តោនដោយសារបញ្ហាគ្មានទីផ្សារសម្រាប់លក់នេះផងដែរ ប្រធានសមាគមសម្ព័ន្ធសហគមន៍កសិកម្មកម្ពុជាលោកថេងសវឿនមានប្រសាសន៍ថាជារឿងត្រឹមត្រូវមួយដែលប្រមូលរដ្ឋាភិបាលបានអំពាវនាវឬជំរុញឲ្យមានការគ្រប់គ្រងលើកម្ពស់ផលិតផលក្នុងស្រុកនេះប៉ុន្តែលោកសង្កេតឃើញថាកន្លងមកផលិតផលមួយចំនួនក្នុងស្រុកតែងតែជួបបញ្ហាទីផ្សារជាពិសេសនៅរដូវប្រមូលផលដំណាំផ្សេងៗរបស់ប្រជាកសិករមន្ត្រីសង្គមស៊ីវើរូបនេះបន្តថាដើម្បីជំរុញឲ្យតម្លៃផលិតផលក្នុងស្រុកមានទីផ្សារល្អប
ហើយវិញទៀតគឺការផ្ដល់បរិយាកាសក៏ដូចជាប្រមូលមានការចូលរួមពីក្រុមវិស័យពាក់ព័ន្ធទាំងអង្គការសង្គមស៊ីវិលទាំងវិស័យឯកជននិងបញ្ហាផ្សេងៗហើយអ្វីដែលត្រូវការចុងក្រោយមួយទៀតនោះគឺថាធ្វើយ៉ាងម៉េចជំរុញឲ្យមានការផ្សព្វផ្សាយបានទូលំទូលាយជាងមុនទៅទៀតពិសេសគឺការផ្ញើសារតាមរូបភាពផ្សេងៗ